នៅសាលាខេត្តពោធិ៍សាត់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019មន្ទីរមុខងារសាធារណៈសហការជាមួយរដ្ឋបាលខេត្តបានរៀបចំសិក្ខាសាលាផ្សព្វផ្សាយខ្លឹមសារឯកសារលិខិតបទស្ថានគតិយុត្តពាក់ព័ន្ធនឹងការគ្រប់គ្រងមន្ត្រីរាជការស៊ីវិលជូនថ្នាក់ដឹកនាំនិងមន្ត្រីស៊ីវិលដើម្បីទទួលបានចំណេះដឹងថ្មីៗយកទៅអនុវត្តការងារឲ្យមានប្រសិទ្ធភាពឯកឧត្តមជុកមនីរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈបានជម្រាបជូនថាឯកសារគតិយុត្តសំខាន់ៗដែលធ្វើការផ្សព្វផ្សាយថ្ងៃនេះរួមមាន1ច្បាប់ស្តីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលនៃព្រះរាជាណាចក្រកម្ពុជា2ច្បាប់ស្តីពីការធ្វើវិសោធនកម្មមាត្រា51នៃច្បាប់ស្តីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិល3ច្បាប់ស្តីពីការធ្វើវិសោធនកម្មមាត្រា9និងមាត្រា10នៃច្បាប់ស្តីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលនិង4ព្រះរាជក្រឹត្យស្តីពីគោលការណ៍រួមនៃការរៀបចំមុខងារសាធារណៈរបស់រដ្ឋដើម្បីយល់ដឹងអំពីខ្លឹមសារនិងមេរៀននីមួយៗឲ្យបានស៊ីជម្រៅសូមលោកស្រីទាំងអស់យកចិត្តទុកដាក់ស្ដាប់និងសួរបញ្ជាក់ឲ្យបានច្បាស់លាស់នៅចម្ងល់ទាំងឡាយដើម្បីយកតអនុវត្តការងារទទួលបានជោគជ័យពិសេសធ្វើឲ្យមានភាពងាយស្រួលនិងឆាប់រហ័សក្នុងការរៀបចំឯកសារផ្សេងៗមន្ទីរមុខងារសាធារណៈមានតួនាទីនិងភារកិច្ចជួយគណៈអភិបាលនិងក្រុមប្រឹក្សាខេត្តក្នុងការគ្រប់គ្រងមន្ត្រីរាជការស៊ីវិលតាមការធ្វើប្រតិភូកម្មអំណាចដល់ថ្នាក់ក្រមជាតិសហការជាមួយមន្ទីរអង្គភាពជំនាញពាក់ព័ន្ធអង្គការជាតិអន្តរជាតិនិងដៃគូអភិវឌ្ឍក្នុងការអនុវត្តកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រស្ដីពីគណនេយ្យទម្រង់វិមជ្ឈការនិងវិសាមជ្ឈការគោលនយោបាយស្ដីពីការគ្រប់គ្រងនិងការអនុវត្តធនធានមនុស្សនៅរដ្ឋបាលថ្នាក់ក្រមជាតិនិងក្របខ័ណ្ឌគតិយុត្តពាក់ព័ន្ធនានាដើម្បីការងារអភិវឌ្ឍវិស័យមុខងារសាធារណៈការពារផលប្រយោជន៍មន្ត្រីរាជការស៊ីវិលផ្អែកតាមច្បាប់ស្ដីពីសហលក្ខន្តិកៈមន្ត្រីរាជការស៊ីវិលនិងលិខិតបទស្ថានគតិយុត្តជាធរមានចាប់តាំងពីឆ្នាំ2015មករាជរដ្ឋាភិបាលបានសម្រេចដាក់ឲ្យអនុវត្តនៅកំណែទម្រង់ស៊ីជម្រៅលើគ្រប់វិស័យដូច្នេះយើងត្រូវអនុវត្តនៅបណ្ដាវិស័យជាអាទិភាពសំខាន់ៗនៃផែនការយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលសម្ដៅលើកម្ពស់អភិបាលកិច្ចមូលដ្ឋានឲ្យកាន់តែល្អប្រសើរនិងការផ្ដល់សេវារដ្ឋបាលជូនប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងគណនេយ្យភាព